ពុំមីបងថ្ងៃនេះយើងមកជួបគ្នាជាថ្មីនៅក្នុងចំការពេញប៉ោះឈើរីម្ដងទៀតអញ្ចឹងកាលពីថ្ងៃមុនយើងបានជួបគ្នាម្ដងរួចហើយនៅក្នុងចំការពេញប៉ោះឈើរីដដែលហ្នឹងគឺពេញប៉ោះហ្នឹងគឺទើបចាប់ផ្ដើមមកក្តាប់ទេតែឥឡូវហ្នឹងយើងមកសង្កេតមើលផ្លែទាំងអស់គ្នាគឺផ្លែហ្នឹងចាប់ផ្ដើមធំហើយហើយក៏ចាប់ផ្ដើមប្រមូលផលបដាបដាដែរនិយាយពីលក្ខណៈដើមរបស់ពេញប៉ោះហ្នឹងវិញគឺយើងអត់អាចកំណត់ថាវាកម្ពស់ត្រឹមណាទេអញ្ចឹងវាលូតលូតរហូតអញ្ចឹងដូចអ៊ំពូមីងឃើញបងបងឃើញនៅក្នុងរូបភាពហ្នឹងហើយចាគឺវាលូតរហូតអញ្ចឹងពេញប៉ោះហ្នឹងគឺដូចខ្ញុំជម្រាបអញ្ចឹងគឺចាប់ផ្ដើមប្រមូលផលបដាបដាចាប់ពីថ្ងៃស្អែកទៅគឺខាងខ្ញុំចាប់ផ្ដើមប្រមូលផលបើសិនអ៊ំពូមីងបងមានចម្ងល់តាក់ទងរឿងដាំពេញប៉ោះឈើរីឬមួយក៏ពេញប៉ោះអីផ្សេងអាចស៊ូខាងខ្ញុំបាន ចឹងនៅពេលដែលយើងដើរចូលចំការគឺយើងត្រូវតែមានកត្រៃចាកត្រៃហ្នឹងទីមួយគឺយើងអាចតាក់តែងម៉ែណាដែលគេហៅថាដៃវល្លិវាធ្លាក់មកនេះណងដែលដៃយើងនិយាយថាដៃអត់ប្រយោជន៍យើងអាចកាត់ចោលបានចាកាលណាបើសិនបើយើងអត់កាត់វាចោលទេយើងទុកឲ្យវាអញ្ចឹងទៅវាអាចស៊ីជីអត់ប្រយោជន៍ខាតខាងយើងវិញអញ្ចឹងយើងអាចកាត់ចោលហើយតកតងពេញប៉ោះដំណាំពេញប៉ោះមិនថាដំណាំពេញប៉ោះឲ្យគ្រប់មុខដំណាំទាំងអស់គឺយើងទៀមទាការកាត់សម្អាតឲ្យស្រឡះជើងក្រោមកាលណាយើងកាត់សម្អាតស្រឡះឲ្យស្រឡះជើងក្រោមទៅយើងមានភាពងាយស្រួលក្នុងការគ្រប់គ្រងសត្វល្អិតអញ្ចឹងដោយអ៊ំពូមីងបងសង្កេតឃើញថានៅក្នុងចំការពេញប៉ោះនេះយើងឃើញថាអត់មានពពុះរុយសឬមួយក៏ពេញពីងក្រហមអីយើងយើងអត់ឃើញមានទេដោយសារអីដោយសារយើងគ្រប់គ្រងសម្អាតឲ្យស្រឡះដូចខ្ញុំជំរាបកាលណាបើយើងគ្រប់គ្រងសម្អាតស្លឹកខាងក្រោមឲ្យស្អាតហើយអញ្ចឹងយើងមានភាពងាយស្រួលក្នុងការគ្រប់គ្រងសត្វល្អិតតាក់តងដើមវាដូចខ្ញុំបានជម្រាបអញ្ចឹងពីខាងដើមអញ្ចឹងថាយើងអាចកំណត់ថាពេញប៉ោះឈើរីនេះមានកម្ពស់ត្រឹមណាអីត្រឹមណាអត់បានទេដោយសារយើងធ្វើទៅលើវាខ្ពស់ទៅគឺវាលូតឡើងរហូតអញ្ចឹងណាហើយផ្លែគឺផ្លែបន្តបន្តគ្នាជាចកោមចកោមនេះជាប្រភេទពូជដែលវាលូតមិនកំណត់វាពេញប៉ោះវាមានតាមពូជពូជខ្លះវាអាចកំណត់ทั้งកម្ពស់ត្រឹម2ម៉ែត្រឬ3ម៉ែត្រអាហ្នឹងគេកំណត់តែប្រភេទពូជខ្លះអត់មានកំណត់ទេគឺវាលូតរហូតអញ្ចឹងយើងសង្កេតឃើញហើយក្នុងរងពេលដែលភ្លៀងមកអីអញ្ចឹងវារៀងដក់ទឹកប៉ុន្តែយើងគិតថាយើងអត់មានការបារម្ភអីទេដោយសារយើងបានធ្វើចង្អូរជាបន្លាយរំដោះទឹកហ្នឹងហូរចេញទៅក្រៅអស់អញ្ចឹងពេញប៉ោះយើងអត់មានការដក់ទឹកទេហើយមួយទៀតពេញប៉ោះរបស់យើងយើងពេលដែលដាំគឺយើងលើករងខ្ពស់ដែលមានកម្ពស់3តឹកកាលណាបើសិនបើយើងលើករងខ្ពស់អញ្ចឹងអត្ថប្រយោជន៍វាពេលដែលភ្លៀងមកអត់ដក់ទឹកហើយក៏អត់ជាំទឹកដែរចាហើយនៅក្នុងកដារងនេះគឺយើងកាត់សម្អាតស្មៅឡើងស្រឡះដូចបងប្អូនឃើញនៅក្នុងរូបភាពអញ្ចឹងគឺយើងកាត់សម្អាតស្មៅឡើងស្អាតអាហ្នឹងហើយជាកត្តាខ្លះៗដែលធ្វើឲ្យដំណាំយើងទទួលបានជោគជ័យដូចខ្ញុំធ្លាប់ជម្រាបប្រាប់អ៊ំពូមីងបងថាការសម្អាតស្មៅការកាត់សម្អាតស្លឹកវាជាកត្តាមួយដែលធ្វើឲ្យដំណាំយើងលូតលាស់បានកាន់តែលឿនកាលណាបើសិនបើយើងគ្រប់គ្រងកត្តាសម្អាតស្មៅឬមួយក៏កាត់សម្អាតស្លឹកនឹងឲ្យបានល្អវាធ្វើឲ្យដំណាំយើងងាយមានភាពងាយក្នុងការជួបប្រទះនឹងជំងឺហើយនឹងសត្វល្អិតនេះចាប់ផ្ដើមទុំហើយពេញប៉ោះហ្នឹងមីងបងអាចមើលរូបភាពនៅទាំងអស់គ្នានេះគឺចាប់ផ្ដើមទុំហើយហើយលក្ខណៈទុំរបស់ពេញប៉ោះហ្នឹងអត់អាចទុំម្ដងមួយស្មៃទុំទាំងអស់ទេគឺទុំប្រដាក់ប្រដាក់គ្នាអញ្ចឹងការប្រមូលផលក៏យើងប្រមូលផលប្រដាក់ប្រដាក់គ្នាដែរល្អមែនតើហើយតកតងលក្ខណៈរបស់ពេញប៉ោះនេះយើងសង្កេតឃើញនៅក្នុងរូបនេះអញ្ចឹងអាខាងក្រោមទុំប៉ុន្តែដើមខាងលើនៅតែលូតហើយបន្តផ្លែផ្កាបន្តរហូតអញ្ចឹងដូចខ្ញុំថាអញ្ចឹងពូជពេញប៉ោះនេះគឺជាពូជដែលមិនកំណត់មិនកំណត់អីមិនកំណត់ក្នុងការកម្ពស់ណាថាត្រឹមនេះឈប់លូតលាស់អីគឺអត់ទេពូជនេះគឺវាលូតលាស់រហូតអញ្ចឹងណា